សូមនមស្ការកតវាយមកគំចំពោះអធិរាជអធិរាជគ្រប់អង្គនៅសូមធ្វើការសម្រាប់ពរដល់ពុទ្ធបរិស័ទទាំងអស់ដោយសេចក្តីគោរពដោយថ្ងៃសៅរ៍សប្តាហ៍នេះខ្ញុំកណ្ដាអាត្មាភាពក៏បានវិលមកជួបកណ្ណាពុទ្ធបរិស័ទទៅតាមពេលវេលាដែលបានកំណត់ព្រោះពីសប្តាហ៍មុនបានប្រកេនដំណឹងនឹងជម្រាបជូនដំណឹងដែរថាគឺមិនបាននៅដោយសារមានភារកិច្ចទៅខាងបាត់ដំបងហើយក៏មានការផ្សព្វផ្សាយវត្ថុនៅខាងបាត់ដំបងខ្លះខ្លះដែរហើយថ្ងៃសៅរ៍សប្តាហ៍នេះក៏វិលមកជួបកណ្ណាពុទ្ធបរិស័ទទៅតាមពេលវេលានឹងម៉ោងដដែលដែលកម្មវិធីនេះតែងតែដំណើរការផ្សាយបន្តផ្ទាល់ជារៀងរាល់ថ្ងៃសៅរ៍ថ្ងៃអាទិត្យដូច្នេះកុំឲ្យខាតពេលវេលាច្រើនកណ្ណាពុទ្ធបរិស័ទដែលទន្ទឹងរង់ចាំនៅក្នុងកម្មវិធីនេះប្រព័ន្ធទូរស័ព្ទមាន3ប្រព័ន្ធគឺប្រព័ន្ធទី1គឺ092 172 106ហើយនិង011 841 106ផងដែរនិង070 666 និង106កណាពុទ្ធបរិស័ទដែលមានបំណងនឹងចង់ចូលរួមសាកសួរតកតិននៅក្នុងបញ្ហាសំណួរផ្សេងផ្សេងដោយនៅក្នុងវេលាល្ងាចនេះមានខ្ញុំកណ្ដាអាត្មាភាពទុំវចនារួមជាមួយនឹងគុណចាស់ហុលសុគាដែលមានវត្តមាននៅក្នុងបន្ទប់ផ្សាយស្ថានីយ៍វិទ្យុអូសៀខ្នេ FM 106 MHz នេះរងចាំទទួលរាល់បញ្ហាសំណួរកណ្ដាពុទ្ធបរិស័ទដែលនឹងមានបំណងចង់ចូលរួមនៅក្នុងកម្មវិធីសាកសួរតកតិននៅក្នុងបញ្ហាវិធានបទនៅក្នុងការអប់រំចិត្តហើយជាទូទៅអ្វីដែលយើងបានដឹងអ្វីដែលយើងបានយល់នៅក្នុងការអប់រំចិត្តដើម្បីស្វែងរកនៅសេចក្តីស្ងប់ចិត្តរបស់យើងដែលអាចឈានទៅរកសេចក្តីស្ងប់ឬក៏តាំងដោយភាពបរិសុទ្ធមានពំនឹងទៅបានអាស្រ័យនឹងការទូលមានអាស្រ័យនឹងការអប់រំក៏ដូចជាអាស្រ័យនឹងការវឹកហាត់ធ្វើយ៉ាងណាឲ្យសភាពនៃចិត្តនោះមានកន្លងដំណើរដល់ត្រង់ដល់ត្រូវដល់អាស្រ័យនៃការអប់រំជាបទដ្ឋានដែលជាកន្លងជាដំណើរជាផ្លូវនៃការគ្រប់ប្រតិបត្តិដូច្នេះហើយបាននៅក្នុងន័យខ្លះគឺពុទ្ធបរិស័ទយើងរៀងពិបាកក្នុងការយល់ពីកិច្ចការបដិបត្តិព្រោះថាកិច្ចការបដិបត្តិនេះចំណុចខ្លះគឺវាជាហៅថាជាភាពអស្ចារ្យយើងហៅថាជាអច្ឆរិយៈពេលខ្លះគឺយើងមិននឹកស្មានដល់ឬក៏យើងមិនយល់ដល់ក៏សឹងតែមានដែរនឹងចឹងឥឡូវសូមទទួលប្រព័ន្ធទូរស័ព្ទពុទ្ធបរិស័ទមួយខ្សែសិនសូមចំណងតអូមិនតើចេញខាងណាចឹងនៅសាលាមកគោតែមានប្រសាសន៍ឲ្យលឺតិចមិនណាទទួលបានច្បាស់ទេបងបងបាញ់យ៉ាងម៉េចទៅហើយបាទអឺចេញពីខាងណាសូមអនុញ្ញាតស្គាល់ឈ្មោះផងយើងនៅខាងសាលាមកគោខាងសាលាមកគោហើយបានធ្លាប់តាមដានស្នាប់កម្មវិធីរៀងរាល់ថ្ងៃសៅរ៍អាទិត្យវេលាម៉ោង8ម៉ោង9យប់ទេ
នោះមកហើយតែខ្ញុំមកបានដល់ជួយលើអត់បានស្ដាប់ជួយឥឡូវហ្នឹងអត់បានស្ដាប់វិសុទ្ធទេហើយចុចហ្នឹងចុចដោយព្រាវទេណាបានឬក៏មានចងល់យ៉ាងណាដែរតោះមកបងដូចជាពិបាកក្នុងការសន្ទនាបន្តិចណាសូមអធិស្ឋានផងចាស់មកទៅដូចជាมันមានវិសុក្នុងការស្ដាប់ផងប៉ុន្តែចេះតែចុចមកទៅទៅតាមការចំណាំលេខប៉ុណ្្នឹងទេមកទៅណាសូមអធិស្ឋានផងដោយម៉ោងពេលយើងក៏មានកំណត់ផងដែរហើយសូមទទួលប្រព័ន្ធទូរស័ព្ទខ្សែទៀតសូមចម្រើនតឡើងអរគុណបាទអរគុណចម្រើនតហើយចេញពីខាងណាប៉ុណ្ណាក្នុងកណ្ណាខលពីកំពង់ចាមទៅព្រៃឈរខាងស្រុកព្រៃឈរហើយសូមអនុញ្ញាតស្គាល់ឈ្មោះផងមកឈ្មោះណាឈ្មោះបៃអ៊ីនចម្រើនតហើយមានសំណួរយ៉ាងណាសូមអញ្ជើញណាកណ្ណាជាឆ្ងល់អញ្ចឹងចិត្តថាដូចតែកណ្ណាទៅផ្សាយគងពីឯឆ្លាតខាងគំសាលអញ្ចឹងអរគុណចម្រើនតអរពេលនឹងទៅយើងសូត្រផ្សាយគុំមួយយប់ទឹកមួយអនុថាលោកអីទៅអារម្មណ៍លោកមូលទៅគាត់យីមន្តហើយចង់សួរថាធ្វើម៉េចទៅបានឲ្យអារម្មណ៍មូលចឹងហ៎ណាអារម្មណ៍គិតណាគិតដល់ថាគិតទៅហ្នឹងមកឲ្យមូលមកផ្លែថាមិនមកផ្សាយគុំខ្សោយរហូតមកថាបានមកម៉ោងឬក៏កន្លះម៉ោងឲ្យមូលគុំដឹងអំបានទៅគាត់យីមន្តណាទៅកណ្ដាលចង់ឆ្ងល់ថាចង់អត់ធ្វើម៉េចហើយអារោលមកទីកន្លែងសិមន្តហើយមានតែប៉ុណ្ណឹងទេណោះកណ្ដាលមានតែប៉ុណ្ណឹងអញ្ចឹងសិមន្តពលលៀនណាអរគុណច្រើនដែរបានចូលរួមនៅក្នុងកម្មវិធីនេះហើយមានសំណួរសាកសួរតេតិននៅក្នុងបញ្ហាផ្លូវចិត្តដែលមិននឹងនៅក្នុងសភាពជាអារម្មណ៍តែមួយហើយចេះតែមានការរវើរវាយច្រើនណាពុទ្ធបរិស័ទទាំងឡាយដែលមានបំណងចូលរួមជាបន្តឥឡូវនេះក៏សូមទទួលសាជាថ្មីមួយខ្សែទៀតសូមចម្រើនពរយាមមកទៅហើយចម្រើនពរទទួលបានទេហ្នឹងអឡូជំរាបសួរចេញពីខាងណាសូមអនុញ្ញាតស្គាល់ឈ្មោះផងមកពីតាខ្មៅបងខាងតាខ្មៅបងហើយបានស្ដាប់កម្មវិធីពីខាងដើមខ្លះៗហើយនៅអត់ផងអត់ផងហើយមានបញ្ហាដែរនៅក្នុងកម្មវិធីនេះសូមអញ្ជើញណាខ្ញុំមកបានស្ដាប់ហ្នឹងកម្មវិធីបងអកម្មវិធីគឺកម្មវិធីតកតិននៅក្នុងការអប់រំចិត្តដោយសមាធិណាហើយធ្លាប់បានស្ដាប់ខ្លះទេណាពីខាងដើមមកហើយពីមុនមកអត់ចាំថ្មីជ្រើងថ្មីជ្រើងតែម្ដងហើយមានធ្លាប់បានសិក្សាបដិបត្តិសមាធិអីខ្លះខ្លះទេរាល់ថ្ងៃអត់ដែរអត់ដែរតែម្ដងហើយសប្ដាហ៍ថ្ងៃនៅសិក្សាឬក៏បំពេញការងារជាងអត់សក់ជាងអត់សក់ចាហើយក្រៅពីអត់សក់ទៅអត់គិតធ្វើអីទៀតទេណាធ្វើការងារផ្ទះហើយអត់មានបញ្ហាអីតកតិននៅក្នុងផ្លូវចិត្តអីយ៉ាងណាយ៉ាងណាទេណានៅក្នុងផ្លូវចិត្តអត់
អត់អីទេចឹងមានប៉ុណ្ណឹងចឹងចម្រើនពរលាប៉ុណ្ណឹងចឹងណាដល់កម្មវិធីនេះគឺតម្រូវឲ្យពុទ្ធមោសាទដែលមានសំណួរសាកសួរឥឡូវសូមទទួលមួយខ្សែទៀតសូមចម្រើនពរយ៉ាងម៉េចទៅហើយចម្រើនពរមានប្រសាសន៍លឺលឺតិចមកណាដូចស្ដាប់អត់សូវបានអូមានទីមានជ័យទៅបងអូខាងមន្ទីរមានជ័យណាពួកកណាអាចដាក់ទូរស័ព្ទពាក្យគៀមាត់បន្តិចទៅណាដូចជាស្ដាប់ឬគណៈមានសំណួរសួរខ្ញុំមួយឬគណៈជុំណាស់មកខ្ញុំគណៈឃើញតបអស់ពីពាក្យសមិនមិនឆ្លៀកខោទេគឺឆ្លៀកពាក្យមួយជាស្មោះលោកឲ្យទៅសក់អត់កោទេណាតែខ្ញុំគណៈឃើញទៅគេអុយគង់លើលោកសួតមួយឯងគិតគង់លើលោកទៅត្រូវអត់អរគុណច្រើនណាហើយមានប៉ុណ្ណឹងទេណាហ្នឹងហើយឃើញតបបាត់លិទ្ធិផងឲ្យស្អាតកោមិនគាត់មានចិត្តទៅគុយលើទូទូមុនទូទៅអរគុណច្រើនណាអត់អីទេនឹងបកស្រាយនៅពេលបន្តិចទៀតណាហើយសូមឲ្យចម្រើនពរលាប៉ុណ្ណឹងចឹងខ្ញុំខាងខេត្តកណ្ដាលខាងវត្តទូរិជាហ្នឹងហើយប៉ុណ្ណឹងចឹងណាអរគុណច្រើនណាដូចជាពិបាកស្ដាប់គ្នាបន្តិចមិនដឹងថាជាក្រហមឬក៏ជាបព្វជិតហើយខំប្រឹងផ្ទៀងស្ដាប់ខ្សៅខ្សៅហើយពីមកពីនៅឆ្ងាយពេកមកទៅបានលឺសលេងទីក្នុងល្វើយល្វើយមិនដឹងថាមកពីប្រព័ន្ធទូរស័ព្ទឬក៏មកពីរលកធាតុអាកាសយ៉ាងណាយ៉ាងណាទេណាតើតើនៅក្នុងបញ្ហាសមាធិចិត្តសមាធិចិត្តនេះគឺយើងធ្លាប់ដឹងហើយគឺបែងចែកជាប្រភេទសមាធិហ្នឹងងាយយល់និងងាយកំណត់ចំណាំគឺមានប្រភេទរបស់សមាធិហ្នឹងគឺ3ទី1គេហៅថាខនិកសមាធិទី2ឧបចារសមាធិទី3អបនាសមាធិដោយឡែកបញ្ហាសមាធិនេះគឺជាទូទៅมันថាជាពេលវេលាដែលពុទ្ធបរិស័ទអប់រំរយៈពេលខ្លីឬក៏រយៈពេលវែងយ៉ាងណាយ៉ាងណាទេគឺសមាធិហ្នឹងគឺឲ្យតែចាប់ផ្ដើមតម្កល់ចិត្តនិងប្រមូលស្មារតីធ្វើអារម្មណ៍ឲ្យនៅនឹងមូលតែមួយបានតែ5នាទីឬក៏10នាទីនៅស្ងប់ប៉ុណ្ណឹងក៏ឈ្មោះថាខណិកសមាធិដែរឬក៏ត្រឹម30នាទីក៏ឈ្មោះថាខណិកសមាធិដែរបានន័យថាសមាធិមួយគណៈមួយគណៈបានកើតមួយគណៈហើយក៏រលត់បាត់ទៅវិញទៅបានកើតមួយគណៈហើយក៏រលត់បាត់ទៅវិញទៅបុគ្គលជាទូទៅដែលមិនបានគ្រាកចិត្តមិនបានចងចិត្តគឺចិត្តនេះគឺវាចេះតែសោយនឹងអារម្មណ៍បានន័យថាអារម្មណ៍យើងនិយាយពាក្យថាអារម្មណ៍មួយម៉ាត់អារម្មណ៍ហ្នឹងគឺអង្គនៃធម៌ដែលចង់និយាយនៅក្នុងន័យទីនេះគឺចង់និយាយអារម្មណ៍ជាគ្រឿងតោងទាញរបស់ចិត្តណាអារម្មណ៍ហ្នឹងបានន័យថាអង្គធម៌ជាគ្រឿងតោងទាញនៃចិត្តឬក៏ជាអង្គធម៌ដែលជាគ្រឿងតោងទាញរបស់ចិត្តអារម្មណ៍ដែលមានរូបារម្មណ៍សត្វារម្មណ៍កន្ធារម្មណ៍រសារម្មណ៍ផោតពីរម្មណ៍ធម្មារម្មណ៍អារម្មណ៍ហ្នឹងវាជាគ្រឿងតោងទាញចិត្តរបស់យើងឲ្យប្រកបតដោយសោមនស្សតោមនស្សថ្នាំងថ្នាក់បដិខៈហើយធ្វើឲ្យចិត្តរបស់យើងជាប់តដោយសេចក្តីជំពាក់ដោយគេថា
រូបតណ្ហាសតតណ្ហាឬក៏គេហៅថាតណ្ហាដែលកើតទៅតាមទ្វារទាំង6ដែលមានភ្នែកជាចមន្តតកាយចិត្តនឹងវាប្រកាសមកដល់ចិត្តរបស់យើងវាទាញចិត្តឲ្យយើងទៅចបោកចបល់ទៅចំពាក់ទៅប្រកាន់ទៅហួងហែងនៅក្នុងរូបសម្លេងខ្លាន់រស់សម្ផស្សផលតពៈនិងធម្មៈនឹងនៅពេលណាដែលយើងមិនបានគ្រប់គ្រងចិត្តរបស់យើងគឺចិត្តនឹងវាតែងតែទៅទំពាស៊ីដោយអារម្មណ៍នឹងវាទាញចិត្តទៅនៅពេលណាដែលទំពាស៊ីណាអារម្មណ៍នឹងវាត្រូវចិត្តក៏សបាយទៅណានៅពេលណាទំពាស៊ីអារម្មណ៍នឹងវាមិនត្រូវចិត្តកើតការថ្នាំងថ្នាក់អត់សបាយចិត្តមួម៉ៅអន់ចិត្តតូចចិត្តចង្អៀតចង្អល់ចិត្តខឹងកើតឡើងណាដោយសារមិនត្រូវចិត្តនឹងក៏សឹងតែមានដោយស្រ័យអាស្រ័យទៅលើយើងមិនបានអប់រំទូលមានចិត្តនៅពេលខ្លះចឹងបានអ្នកខ្លះដូចឧបាសកបានសួរមកអញ្ចឹងសោតធរដែរខំប្រឹងតាំងស្មារតីសោតធរប៉ុន្តែអារម្មណ៍នោះវាអត់នៅនឹងសោតធរវាទៅគិតអីផ្សេងផ្សេងអញ្ចឹងទៅអញ្ចឹងឯងបានអ្នកខ្លះពេលខ្លះដល់តែអត់មានអារម្មណ៍សមាធិនឹងដឹងយ៉ាងម៉េចទេពេលខ្លះសោតធរកន្លែងចប់អត់ឃើញទេជួកាយ៉ាងកាញ់ពីបីចប់បានរកកន្លែងចប់ឃើញជួការកកន្លែងចប់មិនឃើញទៀតចប់កដាផ្លូវតែម្ដងអញ្ចឹងក៏មានដែរជួកាប្រកាសណាអង្គខ្លះក៏ចឹងដែរសោតធរដាឬក៏ចម្រើនព្រះបរិត្តចឹងទៅសោតសោតតែអារម្មណ៍ម្ល៉េះទៅគិតអីផ្សេងផ្សេងចឹងទៅតែចឹងទៅសោតយូយូមិនដឹងរកកន្លែងចប់កន្លែងណាសោតយូយូច្រឡំមេចូលគ្នាអាហ្នឹងដោយសារយើងអត់មានសមាធិចិត្តអញ្ចឹងបានសមាធិនឹងគឺដើរតួសំខាន់ណាស់នៅក្នុងផ្លូវចិត្តរបស់យើងតែសំខាន់តែម្ដងដែលយើងអត់បានគិតថាធម្មតាប៉ុន្តែសមាធិនេះគឺមានសារៈសំខាន់គឺដើរគ្រប់វិស័យនៃការងាររបស់មនុស្សយើងគ្រប់គ្នាទាំងអស់ព្រោះនៅពេលណាបុគ្គលម្នាក់ៗដែលមានសមាធិចិត្តគឺធ្វើចិត្តឲ្យមានពំនឹងគឺធ្វើអ្វីបានសម្រេចគិតអ្វីឆាប់យល់ហើយនឹងមានប្រាជ្ញាច្រើនដោយសារដែលយើងមានសមាធិហើយគិតអ្វីឆាប់យល់គិតអ្វីឆាប់ឃើញដោយសារចិត្តមិនច្បោកច្បល់បុគ្គលដែលមានចិត្តពំនឹងឲ្យប្រៀបដូចជាទឹកដែលរងថ្លាអញ្ចឹងហើយតើកាលណាចិត្តមិនមានសមាធិប្រៀបដូចជាទឹកដែលកកល្អមិនអាចប្រើការបានយ៉ាងណាបុគ្គលដែលមិនមានចិត្តសមាធិក៏មិនអាចបំពេញនៅភារកិច្ចឲ្យល្អប្រសើរបានឲ្យមានភាពត្រឹមត្រូវបានទេសម្បិតសោតធរហ្នឹងក៏ចឹងដែរណាយូរភ្លេចភ្លាំងជួនកាលថ្វាយអង្គមយ៉ាងទៅសោតសោតតែមាត់ប៉ុន្តែចិត្តវាអត់មានតាំងនៅក្នុងអង្គធរដែលយើងសោតផងអារម្មណ៍ហ្នឹងនោះវាទាញចិត្តនឹងឲ្យទៅត្រេះរិះទៅទំពាស៊ីនៅអារម្មណ៍ផ្សេងផ្សេងទៅយូរទៅសោតធរភ្លេចពីរឿងសោតធរទៅសោតឯណាផ្សេងខុសពីធរទៅទៀតក៏មានដែរនឹងដោយសារយើងអត់សមាធិតើធ្វើយ៉ាងម៉េចទៅបានឲ្យចិត្តយើងមានសមាធិយើងត្រូវចេះការពារចិត្តរបស់យើងប្រយ័ត្នចិត្តរបស់យើងកុំបណ្ដោយវាត្រូវចេះទាញចិត្តរបស់យើងត្រូវចេះផ្ចង់អារម្មណ៍នៅពេលណាបដាក់ចិត្តតាំងចិត្តស្វាធ្យាយនៅធម៌ណាហើយគឺតាំងចិត្តស្វាធ្យាយនៅធម៌នោះយកមកជាអារម្មណ៍អ្វីផ្សេងក្រៅពីនឹងគឺត្រូវកាត់ផ្ដាច់ចេញកុំគិតបានន័យថាយើងអត់ធ្វើចិត្តយើងយើងឲ្យអារម្មណ៍ហ្នឹងវាចេះតែទៅតាមទំនើងវាទៅគិតនេះគិតនោះចេះតែសោតចេះតែសោតតែចិត្តវាអត់នៅគិតនឹងអញ្ចឹងណាអញ្ចឹងទាញចិត្តមកវិញមកណាទាញចិត្តមកវិញមកគឺនឹងបានសោតទៅតាមលំដាប់លំដោយនៃធម៌ហ្នឹងហើយចិត្តហ្នឹងក៏ស្ងប់បានមួយខណៈហ្នឹងជាខណិកសមាធិដែរឥឡូវសូមទទួលប្រព័ន្ធទូរស័ព្ទមួយខ្សែសិនសូមចម្រើនពរឥឡូវសូមណាមានប្រសាសន៍ឲ្យលឺតិចមិនណាអត់ខ្ញុំមិនស្គាល់ថាស្មារតីចេះតែ
ខ្ញុំណាស់ខ្ញុំតាមថាបើខ្លះខ្ញុំកណ្ដាលបោះទៅការសម្បអំប្រសាទឹកខ្ញុំណាស់នៅតែមិនស្គាល់ផងទៅបាត់ចិត្តស្ងប់បានបងហើយអាចប្រាប់ឈ្មោះបានទេថាឈ្មោះអីផងអូកណ្ដាលឈ្មោះលីលោកបងឈ្មោះលីណាហើយធ្លាប់បានធ្វើសមាធិពីមុនខ្លះហើយណាខ្ញុំកណ្ដាលធ្លាប់ធ្វើសមាធិពេលខ្លះដោយថាខ្ញុំកណ្ដាលស្បុយអងក្នុងចិត្តអញ្ចឹងអូខ្ញុំកណ្ដាលធ្លាប់ធ្វើការសមាធិខ្លួនឯងខ្លះខ្លះលោកបងសំខាន់ដែរថាពេលខ្លះចិត្តខ្ញុំកណ្ដាលក៏ស្ងប់ប៉ុន្តែពេលខ្លះចិត្តខ្ញុំកណ្ដាលអត់ស្ងប់អញ្ចឹងលោកបងយ៉ាងឯសួរថាតើធ្វើយ៉ាងណាដើម្បីបានចិត្តស្ងប់ណាកណ្ដាលតើហើយមានតែប៉ុណ្ណឹងទេណាកណ្ដាលបងសម្បានតលាណាតើតើនៅក្នុងផ្លូវចិត្តហ្នឹងគឺវាពិបាកខ្លាំងជាងអ្វីទាំងអស់ពួកមនុស្សយើងបើសិនជាចេះទូលមានចិត្តបានគ្រប់គ្នាគឺល្អណាគឺវិសេសមែនទែនតែម្ដងដោយសារថាមនុស្សយើងកាលណាដែលចេះអប់រំចិត្តបានទូលមានចិត្តបានមនុស្សយើងអត់ចេះធ្វើអំពើអាក្រក់ហើយមនុស្សយើងអត់ចេះធ្វើអ្វីខុសទេដោយសារអប់រំចិត្តមិនបានទូលមានចិត្តមិនបានហ្នឹងហើយបានមនុស្សយើងតែងតែធ្វើអង្វើទង្វើមិនត្រឹមត្រូវតែងតែធ្វើនៅអ្វីដែលមិនសមគួរតែងតែធ្វើអ្វីខុសឆ្គងដោយសារសភាពនៃចិត្តហ្នឹងគឺវាអត់មានភាពនឹងណភាសាខ្មែរយើងគេថាចិត្តរវើរវាយច្រើនណែពេលខ្លះអ្នកខ្លះរវើរវាយពេកទៅសំបីតែដេកហ្នឹងក៏យល់សពរវើរវាយដែរណែអារម្មណ៍ហ្នឹងវាដើរលេងរហូតចឹងទៅចិត្តហ្នឹងវាចេះតែដើរលេងដោយសារយើងមិនបានអប់រំទូលមានមិនមែនថាយើងអប់រំចិត្តអត់បានទេប៉ុន្តែមកពីយើងអត់ចំណាយពេលសម្រាប់អប់រំចិត្តមែនទេហើយបើសិនជាចំណាយពេលសម្រាប់អប់រំចិត្តយើងចង់អប់រំចិត្តឲ្យបានស្ងប់តែម្ដងនេះវាទៅជាចង់ទៅវិញតាមពិតទៅការធ្វើអ្វីក៏ដោយគឺទៀមទាពេលវេលាទាំងអស់ពេលវេលាគឺជាអ្នកផ្ដល់ឱកាសសម្រាប់យើងរាល់ភារកិច្ចនិងកិច្ចការទាំងអស់សម្រាប់យើងធ្វើកិច្ចការទាំងឡាយនៅពេលណាដែលយើងជាយាមធ្វើវាច្រើននៅកិច្ចការណាវានឹងធ្ងន់ទៅកាន់កិច្ចការនោះចិត្តហ្នឹងណានៅពេលណាយើងជាប់ជំពាក់នឹងភាពច្បូកច្បាល់ច្រើនអាភាពច្បូកច្បាល់ហ្នឹងក៏វាជាភាពមន្ទិលច្រើនដល់ផ្លូវចិត្តរបស់យើងនៅពេលណាដែលយើងចំណាយពេលវេលារបស់យើងសម្រាប់ទូលមានចិត្តអប់រំចិត្តរបស់យើងបានច្រើនសភាពចិត្តយើងក៏មានសមាធិច្រើនណាចិត្តហ្នឹងគឺចឹងហើយសំខាន់ការអប់រំចិត្តនៅពេលណាដែលយើងអប់រំចិត្តយើងត្រូវស្គាល់នៅសភាពនៃចិត្តរបស់យើងឲ្យច្បាស់ហើយត្រូវស្គាល់នៅកម្មដ្ឋានយើងប្រើពាក្យថាកម្មដ្ឋានដែលជាសមាធិដែលធ្វើចិត្តយើងឲ្យស្ងប់នឹងឲ្យច្បាស់ផងដែរដើម្បីងាយស្រួលក្នុងការអប់រំចិត្តពេលខ្លះយើងអប់រំចិត្តចង់ទូលមានចិត្តឲ្យស្ងប់ប៉ុន្តែមិនដឹងធ្វើម៉េចឲ្យបានចិត្តស្ងប់នេះវាច្រើនគឺយល់ចឹងមិនដឹងថាធ្វើម៉េចទៅឲ្យបានចិត្តស្ងប់ដោយសារយើងអត់យល់អំពីកលិះរបស់សមាធិកលឹះនៃចិត្តដែលឲ្យទៅជាសមាធិបានចិត្តរបស់យើងនៅពេលណាដែលយើងធ្វើអ្វីក៏ដោយគឺវាតែងតែជាប់ដិតដាមយកមកគិតយកមកត្រិះរិះពិចារណានៅការងារដែលយើងធ្វើបំពេញនឹងទាំងអស់ល្អខ្លះក្រក់ខ្លះណាសបាយខ្លះកើតទុកខ្លះចិត្តហ្នឹងវាទទួលទាំងអស់នេះប៉ុន្តែ
អ្វីដែលយើងធ្វើចិត្តរបស់យើងឲ្យនៅមានពំនឹងមានចិត្តស្ងប់ទៅបានយើងត្រូវយកនៅកម្មដ្ឋានណាមួយដែលជាឧបាយហើយជាទូទៅឃើញថាពុទ្ធបរិស័ទដែលងាយយល់ជាងគេហ្នឹងគឺតក្កតិននៅក្នុងអានាបាណសតិព្រោះអានាបាណសតិហ្នឹងគឺចង់និយាយពីខ្យល់ដង្ហើមរបស់យើងដែលមានពីកំណើតបានន័យថានៅពេលដែលយើងធ្វើសមាធិហ្នឹងបងអូនត្រូវពេលស្ងាត់បានន័យថាពេលវេលាណាមិនថាយប់ស្ងាត់ឬក៏ថ្ងៃដែលស្ងាត់ពេលវេលាដែលស្ងាត់ល្មមបងអូនត្រូវលើកភ្នែនឡើងពេនឡើងជើងស្ដាំតម្រួតពីលើជើងឆ្វេងទៅដៃស្ដាំដាក់តម្រួតពីលើដៃឆ្វេងទៅដកកាយយើងឲ្យត្រង់ស្មើទៅហើយចាប់ផ្ដើមប្រមូលអារម្មណ៍បិទភ្នែកបិទភ្នែកទៅកាលណាបងអូនត្រូវប្រមូលស្មារតីបងអូននឹងសម្លឹងចុះមកដើមទ្រូងរបស់បងអូនហើយចាប់ផ្ដើមប្រមូលចិត្តហើយក៏ដកខ្យល់ដង្ហើមនឹងស្មើវិញឡើងទៅលើទៅបងអូនកំណត់ដឹងនៅខ្យល់ដែលបងអូនដកឡើងទៅលើនឹងទៅដកចូលមកវិញបងអូនកំណត់ដឹងនៅខ្យល់ចូលមកវិញណារាល់ថ្ងៃបងអូនកំណត់អារម្មណ៍តែប៉ុណ្្នឹងទៅយូរយូរទៅបងអូននឹងមានចិត្តស្ងប់បន្តិចម្ដងបន្តិចម្ដងចិត្តទៅធ្វើរាល់ថ្ងៃទៅថ្ងៃណាក៏បងអូនព្យាយាមធ្វើពេលវេលាតិចក៏គិតតាមពេលតិចទៅពេលច្រើនក៏បងអូនខំប្រឹងព្យាយាមធ្វើច្រើនទៅយូរយូរទៅចិត្តរបស់បងអូននឹងបានស្ងប់ហើយនឹងមានពំនឹងមានចិត្តបរិសុទ្ធមានចិត្តស្អាតហើយបងអូនគិតអ្វីក៏ឆាប់យល់ធ្វើអ្វីក៏កើតដែរដោយសារចិត្តរបស់បងអូនរងថ្លាល្អហ្នឹងអញ្ចឹងណានឹងត្រូវយកនៅហេតុជាទីតាំងមកអប់រំចិត្តរបស់យើងហើយនៅពេលដែលបងអូនអង្គុយសមាធិហ្នឹងបងអូនត្រូវចងចាំមួយចំណុចទៀតថាគឺត្រូវឈប់គិតរឿងអីទាំងអស់តែតែចាំនៅពេលដែលបងអូនធ្វើសមាធិគឺបងអូនឈប់គិតពីអីទាំងអស់រាល់ភារកិច្ចទាំងអស់គឺឈប់គិតឈប់ខ្វល់មកចាំពេលឈប់សមាធិហើយចាំបងអូនបំពេញការងាររបស់បងអូនដែលធ្វើនឹងទៅគឺអត់មានអីទេណាគឺបានទៅដោយល្អនឹងជំរាបជូនប៉ុណ្ណឹងឥឡូវសូមទទួលប្រព័ន្ធទូរស័ព្ទមួយខ្សែទៀតសិនដែលគាត់ចូលមកហើយកុំឲ្យគាត់ចាំយូរសូមចម្រើនពរ Hello កញ្ញាស្វាយមកគាត់អង្គគ្រូចម្រើនពរជើងពីខាងណាកញ្ញាលោកដាតទៅពីភ្នំបានអូប្រសងដែរណាខាងភ្នំបានបងកញ្ញានៅភ្នំបានកញ្ញាសូមក្រាបស្វាយមកគាត់អង្គគ្រូកណាហើយមានសំណួរយ៉ាងណាបងណាសូមស្គាល់ពនាមផងកណាឈ្មោះសុគុណមកសុគុណណាកណាហើយមានសំណួរយ៉ាងណាសូមរដ្ឋនីនិមន្តណាកណាសូមចូលរួមនៅក្នុងបញ្ហាចិត្តណាព្រោះថាសភាវៈចិត្តនេះគឺជាសភាវៈមួយប្រវត្តិវិញ្ញាណបីដូចជាលោកព្រះភិក្ខុបីដូចជាសត្វស្វាដែលតែឆ្លើយឆ្លាពីដើមឈើមួយទៅដើមឈើមួយពីមើលឈើមួយទៅមើលឈើមួយនឹងតាមនៅមួយកន្លែងឡើយហើយមួយវិញទៀតលោកព្រះភិក្ខុដូចជាកូនគោកាដែលខប់ទឹកដោះនៃគោកាជាចាំពេលណាដែលមិនបានខប់ទឹកដោះនៃគោកានោះវាក៏មានការឆ្លើយឆ្លាអ៊ីចឹងដែរហើយយើងត្រូវទួយមានចិត្តដោយកថាចិត្តខាងគុតតាមតខាវហាងគឺទួយមានចិត្តឲ្យចិត្តនេះស្ងប់ដោយប្រព្រឹត្តទៅក្នុងតាមពុទ្ធលេខាបសម្មាសពុទ្ធបានសម្ដែងថាឲ្យទួយមានចិត្តឲ្យចិត្តនេះស្ងប់បានទៅប្រព្រឹត្តទៅ
អាណាបាននៅសតិកម្មដ្ឋានគណៈគឺបុព្វតាមអាណាបាននៅសតិកម្មដ្ឋានរកទីកន្លែងស្ងប់រកកុលឈូស្ងាត់រកផ្ទះស្ងាត់ហើយដោយអង្គុយពេនប្រភ្លែមដោយដាក់ដៃស្ដាំលើដៃឆ្វេងជើងស្ដាំលើជើងឆ្វេងហើយតម្កល់កាយត្រង់មានរូបអោនចុះទៅរកកម្មដ្ឋានគឺអាណាបានុស្តិដោយរលឹកឃើញនៅសង្ហមចេញដឹងសង្ហមចូលដឹងសង្ហមចេញដឹងសង្ហមចូលដឹងលុះនោះចិត្តនឹងស្ងប់ចិត្តនឹងមានចិត្តតែមួយគឺស្ងប់នៅក្នុងខ្យល់មិនគិតទៅរកសភាវៈផ្សេងផ្សេងនេះហើយជាការទួនមានចិត្តដែលព្រះសម្មាសម្ពុទ្ធទ្រង់បានត្រាស់សម្ដែងថាទួនមានចិត្តដែលនេះហើយជាលក្ខណៈទៅដល់នៅចិត្តស្ងប់អញ្ចឹងខ្ញុំកាណាសូមចូលរួមមកប៉ុណ្ណេះសូមប្រគិនបុណ្យដល់ព្រះករុណាគុណម្ចាស់ព្រះអង្គដែលកំពុងតាមដានស្ដាប់ពេកនិងជូនបុណ្យដល់ជាតិញោមជាពុទ្ធបរិស័ទទាំងអស់ដែលកំពុងបានស្ដាប់ក្តីហើយក៏សូមប្រគិនបុណ្យដល់ព្រះអង្គគ្រូធម្មវិបស្សនាសមុទ្ធឿនហើយនឹងគេដល់ពុទ្ធានបុណ្យដល់ព្រះអង្គគ្រូដែលកំពុងរៀបចំកម្មវិធីនឹងផងហើយមិនបានបដិបត្តិធម៌ហើយនៅនោះគណៈបដិបត្តិខ្លះខ្លះដែរគណៈហើយសូមសាកសួរបន្តិចមើលចិត្តរបស់យើងគ្រប់គ្នានឹងវាខូចពីកំណើតមកឬក៏ខូចយ៉ាងណាហើយខូចពីពេលណាមកណាសូមអរតនីជួយបន្តិចមើលកន្លែងនឹងដើម្បីពុទ្ធបរិស័ទបានដឹងផងគណៈបតំសភាវៈនៃចិត្តគឺចិត្តយើងមានលក្ខណៈខូចតាំងពីដើមមកម្លេះគណៈព្រោះថាចិត្តនេះកើតមកភ្លាមគឺខូចតែម្ដងគឺខូចតែម្ដងព្រោះមកជារួចកើតមកគឺមានការយំភ្លាមគឺមានការយំហើយគឺចិត្តហ្នឹងក៏មានការចង់បានត្រេកត្រអាននឹងថាសភាវៈនោះនោះអញ្ចឹងហើយចិត្តនឹងមានការខូចតាំងពីដើមមកម្ល៉េះណាអរគុណច្រើនផងណាសូមក្រាបថ្លែងបង្គំលាប៉ុណ្ណឹងចាស់អរគុណច្រើនណាថ្លែងបង្គំលាដែរណាហើយសួរព្រះអង្គហុលសុគាម្ដងវិញណាជួយដោះស្រាយពីរឿងចិត្តនឹងតិចមើលព្រះពុទ្ធបរិស័ទនឹងចង់យល់ដឹងពីរឿងចិត្តហ្នឹងណាតែចិត្តនឹងវាខូចពីថ្ងៃណាខែណាមកឬវាកើតមកខូចតិចវាកាលណាមិញបានលើកឡើងឬក៏វាខូចពីពេលណាមកឬក៏មានគ្នានាំខូចបានខូចកើតកណាសូមរតនិនមុតជាបឋមនៃខ្ញុំប្រកាសណាសូមក្រាបនមស្ការចំពោះគុណប្រតនត្រ័យទាំង3ដោយសេចក្តីគោរពនិងសូមក្រាបថ្វាយអង្គមចំពោះសម្ដេចព្រះសង្ឃរាជទាំង2គណៈព្រមទាំងព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងចម្រើនពរដល់ពុទ្ធបរិស័ទទាំងឡាយដែលកំពុងតែចូលរួមតាមដានស្ដាប់ទៅក្នុងកម្មវិធីអប់រំចិត្តបែបវិបស្សនាយ៉ាងនេះអញ្ចឹងព្រះធម្មចារ្យក៏បានចោទជាសំណួរមកចំពោះខ្ញុំបកណ្ណាហើយពុទ្ធបរិស័ទវិញក៏អញ្ចឹងដែរអញ្ចឹងមនុស្សយើងថាជាទូទៅទាំងចាស់ទាំងក្មេងគឺតែងតែមានបញ្ហាផ្លូវចិត្តគ្រប់គ្នាมันមានណាមួយដែលថាអត់មានទេទោះបីក្មេងក៏លោថាវិបាកចិត្តទោះបីចាស់ក្តីក៏នៅតែលោថាវិបាកចិត្ត
ចិត្តនឹងវាចេះតែប្រព្រឹត្តទៅនៅអំពើអ្វីផ្សេងផ្សេងដែលជាហេតុនាំឲ្យខុសឆ្គងជួនកាលទៅអ្នកខ្លះនឹងក៏ពេលដែលគិតនឹងគិតថាវាត្រឹមត្រូវហើយក៏ប៉ុន្តែនៅពេលដែលធ្វើទៅមានការខុសឆ្គងជាដើមអញ្ចឹងក៏ចោទជាបញ្ហាឡើងថាចិត្តនឹងគិតមិនបានត្រឹមត្រូវចិត្តនឹងធ្វើអ្វីមិនបានសម្រេចរៀនមិនបានចេះរៀនមិនបានចាំរៀនធម៌ក៏មិនចាំធ្វើសមាធិក៏ចិត្តមិនមូលអញ្ចឹងជាធម្មតាគេហៅថាចិត្តនៅពេលណាដែលមិនមានអារម្មណ៍ប៉ះនឹងកិច្ចនៅអនិច្ចារម្មណ៍ឬក៏ថាអារម្មណ៍ទីសោមនស្សអារម្មណ៍ទីទោមនស្សនៅពេលនោះគឺចិត្តរបស់យើងនៅស្រស់ថ្លានៅល្អទេក៏ប៉ុន្តែនៅពេលណាដែលចិត្តរបស់យើងនឹងឯងដែលវាអាស្រ័យនៅក្នុងកាយរបស់យើងនឹងឯងដែលមានធាតុដែលមានថារូប28មានធាតុ4ទឹកដីភ្លើងចោលជាដើមចិត្តតិចរកនៅក្នុងកាយនោះហើយនៅពេលណាដែលចិត្តច្រកទៅហើយអញ្ចឹងកាយនឹងឯងវាតែងតែប៉ះផ្ទប់ទៅក្នុងអារម្មណ៍ជាទីគប់ចិត្តខ្លះនិងជាទីមិនគប់ចិត្តខ្លះអញ្ចឹងកាលណាបើវាប៉ះផ្ទប់ទៅហើយចិត្តនឹងឯងវាតែងតែមានវិតកៈវិចារៈចំពោះអារម្មណ៍ទាំងនោះអញ្ចឹងកាលណាបើវាមានការប៉ះទង្គិចមានសក្តីវិចារណាក្នុងអារម្មណ៍ទាំងឡាយដែលបានសោយតាមទ្វារទាំង5របស់យើងនឹងហើយក៏តែងតែធ្វើឲ្យចិត្តរបស់យើងនឹងឯងវាមានសភាពមិនស្ងប់វាមានសភាពច្របូកច្របល់វានាំឲ្យយើងនឹងឯងមិនអាចអប់រំខ្លួនបានតាំងតែពីកើតរហូតដល់ចាស់អារម្មណ៍នឹងឯងគឺតែងតែប៉ះទង្គិចនៅហៅថារូបខ្លះសំឡេងខ្លះក្លិនខ្លះរੂខ្លះសម្ផស្សខ្លះជាទីគប់ចិត្តខ្លះមិនជាទីគប់ចិត្តខ្លះអញ្ចឹងបានន័យថានៅពេលណាដែលចិត្តរបស់យើងនឹងឯងប៉ះទង្គិចនៅក្នុងអារម្មណ៍ទាំងឡាយនៅពេលនោះហើយដែលចិត្តរបស់យើងនឹងឯងមិនស្អាតមិនបរិសុទ្ធទេគឺជាចិត្តដែលសៅហ្មងអញ្ចឹងហើយតែសារការប៉ះទង្គិចក្នុងអារម្មណ៍ទាំងអស់នឹងឯងយូរយូរទៅវាធ្វើឲ្យខ្លួនយើងនឹងឯងចង់ធ្វើអ្វីមួយចង់រៀនធម៌ក្តីតន្ទិញធម៌ក្តីឬក៏ថារៀនខាងផ្នែកពុទ្ធចក្រក្តីអនាចក្រក្តីឬក៏ថាចង់រៀននៅសមាធិឬក៏ថាចង់អប់រំចិត្តឲ្យបានស្ងប់ក្តីវាមិនមែនជាការងាយទេវាជាការពិបាកដោយសារអីដោយសារថាចិត្តរបស់យើងនឹងឯងវាធ្លាប់ប៉ះផ្ទប់នៅអារម្មណ៍ផ្សេងៗជាច្រើនអស់រយៈកាលជាច្រើនឆ្នាំបងហើយដល់តែពេលយើងចង់មកអប់រំតែមួយថ្ងៃឬក៏ថា2-3ថ្ងៃឲ្យវាស្ងប់គឺវាមិនមែនជាការងាយទេវាជារឿងមួយដែលពិបាកណាស់អញ្ចឹងហើយបានយើងត្រូវមានវិធីអប់រំហើយការអប់រំហ្នឹងគឺតែងតែធ្វើឲ្យធ្វើទៀតទើបចិត្តនឹងឯងអាចស្ងប់បានជាខណៈដែលបឋមចារ្យបានប្រគេននិងជំរាបជូនអំឯងមាញ់នឹងឯងគឺមានខណ្ឌកសមាធិអញ្ចឹងទៅឧបចារសមាធិអញ្ចឹងទៅអបនាសមាធិអញ្ចឹងទៅអញ្ចឹងបានន័យថាដើម្បីឲ្យបាននៅខណ្ឌកសមាធិក្តី
ដើម្បីឲ្យបាននៅឧបចារសមាធិក្តីអបនាសមាធិក្តីវាមិនមែនជារឿងងាយទេវាជារឿងមួយដែលពិបាកអញ្ចឹងបានន័យថាដោយដែលប្រជាជនដែលបានចូលរួមម៉ែងម៉ាញ់អញ្ចឹងលោកថានៅពេលណាតកើតងាមកហ្នឹងមែនថាចិត្តហ្នឹងវាអត់ស្ងប់ទេអញ្ចឹងវាបានន័យថាវាកើតមកវាធ្លាប់តែនៅក្នុងពោះវាមិនដែលប៉ះខ្យល់វាមិនដែលប៉ះពន្លឺថ្ងៃកម្ដៅថ្ងៃជាដើមពេលណាតកើតផុតពីផ្ទៃភ្លៀងមកហ្នឹងវាប៉ះនៅហ្នឹងអាកាសធាតុជាដើមនាំឲ្យវាក្តៅក្រហាយសាច់របស់វានឹងឯងអញ្ចឹងហើយបានជាវាយំអញ្ចឹងបានន័យថាវាទទួលនៃការសោយអារម្មណ៍រួចទៅហើយអញ្ចឹងមែនថាពេលណាដែលបានទុកសោយអារម្មណ៍ទៅហើយចិត្តនឹងឯងក៏ចាប់ផ្ដើមมันបានបរិសុទ្ធដែរលុះត្រាតែយើងធ្វើការអប់រំចិត្តនឹងឯងទើបអាចនាំឲ្យចិត្តនឹងអាចស្ងប់បានអញ្ចឹងខ្ញុំកាលណាសូមចូលរួមដោះស្រាយមានប្រមាណប៉ុណ្ណេះបើខ្វះចន្លោះត្រង់ណាអីក៏សូមបឋមចារ្យជួយបំពេញបន្ថែមគណាសូមអរគុណឯព្រះអង្គហុលសុគាហើយធក់ធ្លាប់ធ្វើពេតឆ្មបហើយមកទៅអត់ដឹងថាកូនកើតមកងាប៉ះខ្យល់ប៉ះអីចឹងទៅយំអីចឹងទៅតែកតនៅក្នុងបញ្ហារឿងចិត្តនេះតាមពិតទៅសភាពចិត្តរបស់យើងពីកំណើតមកមិនមែនខូចទេណាអ្វីដែលខូចគឺនៅពេលដែលដឹងហើយទេបានខូចព្រោះអីបញ្ចទ្វារដែលជាគ្រឿងមហោចលនឹកអារម្មណ៍ជាគ្រឿងតោងទាញរបស់ចិត្តដូចជាយើងលើកពីរឿងបញ្ហារឿងអង្គលីមាអង្គលីមាមិនមែនកើតមកខូចពីកំណើតទេណាមិនមែនកើតមកខូចពីកំណើតទេដោយសារអាស្រ័យអង្គលីមាទៅសិក្សាត្រៃវេទអំពីសំណាក់អាចារ្យពិសាប្រមោកទៅពេលដែលសិក្សាចំណេះដឹងយល់ចូលចិត្តនៅចំណេះវិជ្ជារបស់ខ្លួនឆ្លាតវាងវៃនៅពេលនោះបានជាមនុស្សខ្លាំងពូកែផ្នែកខាងវេទនៃត្រៃវេទរបស់ខាងប្រមាញ់នៅពេលហ្នឹងគឺអាចារ្យរបស់ខ្លួនគឺមានការគិតថាអង្គលីមាបើសិនជាมันសម្លាប់ទេគឺអង្គលីមានឹងធ្វើសេចក្តីអន្តរាយដល់ខ្លួនបើគិតអញ្ចឹងក៏គិតថាសម្លាប់អង្គលីមាក៏សម្លាប់មិនកើតអញ្ចឹងមានតែប្រើវិធីឲ្យអង្គលីមាសម្លាប់មនុស្សនៅពេលណាអង្គលីមាសម្លាប់មនុស្សរាជការនឹងដាក់ទោសដល់អង្គលីមាយើងក៏មិនពិបាកដែរនឹងស្រួលនេះប្រើវិធីអញ្ចឹងហើយក៏បញ្ឆោតអង្គលីមាឲ្យទៅសម្លាប់មនុស្សដោយពោលថាបើអ្នកឯងចង់បានជីវិតអមតៈចង់បានមុនវិជ្ជាអ្នកឯងរៀនដល់ទីបំផុតឌូត្រាតែសម្លាប់មនុស្សកាត់យកម្រាមដៃ1000ម្រាមដៃមកក្រងធ្វើជាកំរងពាក់នឹងកកអ្នកឯងនឹងបានចេះចប់នៅវេទរបស់អ្នកខ្លាំងពូកែលើសគេទាំងអស់អង្គលីមាជាមនុស្សស្លូតត្រង់ទីបំផុតដោយចង់បាននៅជីវិតដល់ខ្លាំងពូកែចង់បានបញ្ចប់នៅមុនដ៏អស្ចារ្យអង្គលីមាត្រូវតែសម្លាប់មនុស្សនេះកែប្រែហើយកែប្រែពីល្អទៅអាក្រក់វិញហើយសម្លាប់រហូតដល់អង្គលីមាសម្លាប់បានរហូតទៅដល់ចិត្ត1000ម្រាមដៃខ្វះតែមួយទៀត999រោគអ្នកដែលសម្លាប់ជាតិមិនបានបានគិតលែងគិតខ្វល់អីច្រើនមានឃើញតែម្ដាយចង់សម្លាប់ទាំងម្ដាយទៅទៀតប៉ុន្តែដោយបានអបនិស្ស័យប្រពន្ធជាអង្គម្ចាស់យាងទៅប្រោះ
បានអប់រំទូលមានអង្គលីមាក៏ឃើញច្បាស់នៅសេចក្តីពិតរបស់ធម៌អង្គលីមាក៏សំបុះបុះហើយកាលណាសួរថាអង្គលីមាបានចិត្តស្ងប់ភ្លាមហីអត់ទេណានៅពេលនោះគឺអង្គលីមាត្រូវទៅបੰបាត្រូវអ្នកស្រុកទាំងឡាយគេចោលដោយដំបងចោលដោយដំដីគប់ប្រកេះហូរឈាមរហាមស្បង់ស្បៃត្រៃជីវររហែកបាតក៏បែកប៉ុន្តែអង្គលីមាទូលមានចិត្តថាអាត្មាអញមិនគប្បីតបតជាមួយជនដតីទេនេះជាកម្មពីរបស់អាត្មាអញបានធ្វើកន្លងមកអញ្ចឹងអាត្មាអញត្រូវតែស៊ូទ្រាំបានពីនឹងទៅថ្វាយអង្គមព្រះសម្មាសម្ពុទ្ធព្រះអង្គលោកបានពោលថាមិនអង្គលីមាអ្នកអាចទ្រាំបានទេអង្គលីមាថាបបពុតព្រះអង្គតតមកទូលព្រះបង្គំមើលប្រកេះក៏ឈាមបាតក៏បែកស្បង់ស្បាយត្រៃជីវរក៏ទ្រុសធ្លាយដែរព្រះអង្គប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក៏ទូលព្រះបង្គំនឹងទ្រាំអត់ធ្មត់ទូលបង្គំមិនតបតជាមួយអ្នកទាំងអស់គ្នានឹងទេព្រះពុទ្ធជាអង្គម្ចាស់លោកបានពោលថាអង្គលីមាបើអ្នកឯងតបតនឹងជនដតីអ្នកឯងនឹងប្រកបទៅដោយសេចក្តីទុក្ខបើសិនជាអ្នកឯងមិនតបតដល់ជនដតីអ្នកឯងខំប្រឹងទូលមានអប់រំចិត្តរបស់អ្នកឯងឲ្យទៅជាចិត្តត្រង់ត្រូវល្អអ្នកឯងនឹងបានរួចចាកទុក្ខបានអង្គលីមាស្ដាប់នៅអាវាតរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គក៏បង្ហាញអំពីសមាធិកិច្ចឲ្យអង្គលីមាអប់រំទូលមានចិត្តនៅពេលនោះអង្គលីមាក៏ទៅរកទីសេនាសនៈដ៏ស្ងាត់លើកភ្នែនពិចារណានៅធម៌ចម្រើននៅសមាធិអប្រមទូលមានចិត្តចិត្តក៏កាន់តែចុះស្លងស្ងប់ទៅរហូតអង្គលីមាបានសម្រេចទៅជាអរិយបុគ្គលមួយអង្គដែលស្អាតដែលបរិសុទ្ធនេះអញ្ចឹងសម័យកាលខ្លះចិត្តក៏បរិសុទ្ធសម័យខ្លះក៏ចិត្តមិនបរិសុទ្ធទីបំផុតអង្គលីមាក៏បានចិត្តបរិសុទ្ធយ៉ាងណាចិត្តរបស់មនុស្សយើងកើតពីកំណើតមកក៏មិនមែនខូចមកពីកំណើតដែរមនុស្សយើងក៏មិនមែនកើតមកយកចេះយកដឹងពីកំណើតមកហើយក៏មិនមែនកើតមកស្វាយមាសប្រាក់ទ្រព្យសម្បត្តិមកជាមួយដែរយ៉ាងណារឿងចិត្តល្អចិត្តមិនល្អក៏មិនមែនមកពីកំណើតដែរគឺវាមកអំពីហេតុបច្ច័យអារម្មណ៍ដែលវាជាគ្រឿងអូសទាញចិត្តខាងក្រៅនេះនៅពេលណាដែលដឹងវ័យដឹងក្តីកាលណាសេពគប់នៅក្នុងសប្បុរសនឹងคลายខ្លួនទៅជាសប្បុរសសេពគប់ជន់ជាអសប្បុរសនឹងคลายទៅជាអសប្បុរសណែដឹងឃើញលួចដូចជាកូនអញ្ចឹងកូនខ្លះកើតក្នុងតកូលខ្លះគឺឪពុកម្ដាយស្លូតបូតមិនចេះជេរបន្តិចផ្ដាសាស្លូតបូតកូនចៅក៏មិនចេះជេរបន្តិចផ្ដាសាព្រោះដឹងក្តីកាលណាឃើញតែឪពុកម្ដាយស្លូតបូតសភាពរៀបសារតកូលខ្លះទៀតកូនកើតងាមកបាក់ភ្នែកឡើងឬតម៉ែជេរកូននឹងមិនចេះជេរដែរណាសួរថាកូននឹងមិនចេះជេរពីណាដែលបង្រៀនឲ្យចេះជេរដោយសារឮម៉ែជេរឮគេជេរឮបងប្អូនជេរឬឪពុកម្ដាយជេរអញ្ចឹងអានោះវាខូចទៅតាមនឹងដែរនេះដូចមនុស្សយើងសពថ្ងៃយើងឃើញលក្ខណៈបច្ចុប្បន្នទៅតាមបច្ចេកវិទ្យាមនុស្សយើងកើតមកស្ពីបច្ចេកវិទ្យាមកទេអត់ទេមិនចឹងប៉ុន្តែដែលអាស្រ័យការឮស្ដាប់ការឃើញដោយទូរទស្សន៍ដោយកុំព្យូទ័រដោយអ៊ីនធឺណិតមនុស្សកែប្រែពីគំនិតរបស់ខ្លួនទៅកាន់បច្ចេកវិទ្យាអ្វីក៏ដោយឲ្យតែជាភាពជឿនលឿននៅ
វិទ្យាសាស្ត្រក្នុងសម័យបច្ចុប្បន្នធ្វើឲ្យមនុស្សមិនថាចាស់មិនថាក្មេងទេគឺឆ្លក់វង្វេងចិត្តជាប់ជំពាក់នៅក្នុងសម្ភារៈនឹងផងជាប់ជំពាក់នៅអ្វីដែលឃើញអ្វីដែលឮនោះផងសួរថាតើវិច្ឆិកពីកំណត់មកឃើញមកឮនឹងអត់ទេនៅអ្វីដែលខុសនឹងអត់ទេប៉ុន្តែអ្វីដែលប៉ះទប់ធ្វើឲ្យចិត្តមានការខុសផ្លាច់ដោយសារអីដោយសារអារម្មណ៍ទាំង5នេះអារម្មណ៍ទាំង6នេះណាដែលវាជាគ្រឿងតោងទាញចិត្តធ្វើឲ្យចិត្តរបស់យើងមានការកកល្អចិត្តរបស់យើងប្រៀបដូចជាសត្វស្វាដែលល្មោបសត្វស្វាដែលទៅកាយដំឡូងណាអាត្មាប្រៀបរឿងចិត្តដូចជាសត្វស្វាទៅកាយដំឡូងវាទៅខំពំស៊ីពេញនឹងមាត់ហើយវាមិនអស់ចិត្តវាដាក់លើស្មាកាយដាក់លើស្មាទៀតកាយលើស្មាវាមិនអស់ចិត្តទៀតវាគិតថាកើតឯងចឹងត្រូវយកដំឡូងនឹងរុំជាប់នឹងចង្កេះនឹងយកអាដំឡូងនឹងមករុំជាប់ចង្កេះគិតថានឹងចងជាប់ដំឡូងយកទៅជាមួយទៀតនេះដល់តែចងជាប់ចង្កេះវារើរែងរួចរួចបដោយនឹងជាប់នឹងត្បងនេះស្វាហ្នឹងអាលីក៏ទៅមិនរួចអាដើរទៅមុខទៀតក៏មិនរួចវាចងខ្លួនឯងនឹងស្វាហ្នឹងយ៉ាងណាស្វាគឺចិត្តរបស់យើងនេះកើតមកគឺទឹកចិត្តស្អាតបរិសុទ្ធណាស់ប៉ុន្តែដោយប៉ះផ្ទប់អារម្មណ៍ទាំង6កាលណាប្រមូលអារម្មណ៍យកមកគិតយកមកត្រេះរិះធ្វើចិត្តរបស់យើងនឹងចងជាប់នៅក្នុងអន្លងអវិជ្ជាចងជាប់នៅក្នុងកាមឆន្ទៈជាបាទៈថៃនិមិត្តថាអតិចៈកុកចៈនឹងវិជ័យកិឆាជាដើមវារារាំងចិត្តរបស់យើងមិនឲ្យទៅណារួចក្រៅអំពីល្ងិតល្ងងក្រៅអំពីចិត្តមិនស្អាតចិត្តមិនបរិសុទ្ធនឹងទេអានឹងចឹងចិត្តរបស់យើងគ្រប់គ្នានឹងគិតហើយដំបងគិតម្នាក់ឯងចិត្តនឹងស្រួលទេមានគ្នាមានប្តីមានប្រពន្ធមានកូនមានចៅជាគិតបន្តបន្តឃើញតំនឹងចិត្តវាជាតែចងចងចងរហូតដល់ធ្វើខ្លួនឯងឲ្យទៅជាពិបាកចិត្តមិនអញ្ចឹងដំបងឡើយម្នាក់ឯងមិនសូវពិបាកចិត្តឯងនៅក្មេងរត់លេងមានគិតអីច្រើនឃើញទេចិត្តនឹងក៏វាមានកម្រិតដល់តែចាប់មានប្តីប្រពន្ធតាំងពិបាកចិត្តបន្តិចមានកូនបន្តិចពិបាកបន្តិចឡើងដល់ចៅឡើងដល់ញាតច្រើនចិត្តនឹងកាន់តែទទួលរងនៅការពិបាកច្រើនសុខថាពិបាកហ្នឹងយកពីកំណើតមកហើយមិនអត់ទេគឺមាននៅក្នុងបច្ចុប្បន្នដែលយើងសន្សំនៅអារម្មណ៍គ្រប់ទ្វារទាំង6ហ្នឹងមកចងចិត្តយើងដែលយើងអត់ចេះលះអារម្មណ៍ដោយសារយើងអត់មានសមាធិចិត្តហ្នឹងអញ្ចឹងអត់មានសមាធិចិត្តអារម្មណ៍ណាមកប៉ះឃើញឮដឹងគ្រប់បែបយ៉ាងទាំងអស់ធ្វើឲ្យចិត្តហ្នឹងវាមួម៉ៅក្តៅក្រហាយជាប់ជំពាក់ខ្លាំងខ្លាក៏មួម៉ៅក្តៅក្រហាយបាត់បង់ក៏មួម៉ៅក្តៅក្រហាយពេញចិត្តពេលខ្លះក៏ក្អាក់ក្អាយមិនពេញចិត្តពេលខ្លះក៏ក្តៅក្រហាយវង្វេងវង្វាន់ពេលហ្នឹងម្នាក់ម្នាក់រស់នៅពេលខ្លះដូចមនុស្សឈួតចឹងទៅរឿងសបាយសបាយទៅរឿងកើតទុករស់រឿងមួម៉ៅក្តៅក្រហាយប្រេះផ្ដាសគ្រប់បែបយ៉ាងដូចខ្មោចចូលដូចមនុស្សឈួតចឹងណាមនុស្សយើងដោយសារអត់មានសមាធិហ្នឹងណាអាហ្នឹងចឹងនឹងជំៀបជូនចឹងនឹងរឿងការដែលអប់រំទូមានចិត្តអញ្ចឹងអ្វីដែលជាការអប់រំចិត្តដែលធ្វើទៅបានអាស្រ័យទៅលើយើងគ្រប់គ្នាទី1គឺយើងលះបង់អារម្មណ៍ច្បោកច្បល់មកធ្វើសមាធិខំប្រឹងទូលមានចិត្តដោយកម្មដ្ឋានមិនថាកម្មដ្ឋានណាណាក៏ដោយឲ្យតែយើងយកមកគ្រប់ប្រតិបត្តិហើយធ្វើចិត្តយើងឲ្យនៅតែក្នុងកម្មដ្ឋានហ្នឹងតែមួយហើយលះអារម្មណ៍ដែលជាគ្រឿងពលិពោតជាគ្រឿងកង្វល់ចោលទាំងអស់យូរយូរទៅយើងនឹងបានចិត្តស្ងប់ហើយនឹងតាក់ទិននៅក្នុងបញ្ហាដែលយើងធ្វើសមាធិនឹងយើងនឹងកែប្រែខ្លួនយើងទៅជាចិត្តល្អទៅជាចិត្តបរិសុទ្ធនឹងកែប្រែខ្លួនយើងទៅជាមនុស្សដ៏ល្អមួយហើយនឹងតាក់ទិននៅក្នុងសមាធិម្យ៉ាងទៀតតាក់ទិនទៅលើសំណួរខាង
បន្ទាយមានជ័យរឿងក្រហមដែលនៅសក់ស្លៀកសពាក់សក៏ដោយនៅសក់ក៏ដោយកោសក់ក៏ដោយมันជាអ្នកបួសជាបព្វជិតទេมันអាចអង្គុយលើប្រសងបានហើយក៏มันអាចនៅខ្ពស់ជាងប្រសងបានដែរបើនៅគឺមានទោសណាមានទោសប្រមាថដល់ប្រសងណាមានទោសឧបាសកឧបាសិកាសិល8សិល5សិល10សីលវ័នសីលវតីសិល10របស់លោកយាយលោកតាមិនមែនជាអ្នកបួសទេណាអញ្ចឹងក៏នៅតែជាក្រហមទោះបីតែសាមណេរក៏ដោយក៏មិនត្រូវអង្គុយខ្ពស់ជាងក៏មិនត្រូវនៅអង្គុយពីខាងលើខ្ពស់ជាងសាមណេរឬក៏វិខោនឹងដែរមិននិយាយដល់វិខោទេត្រឹមតែសាមណេរក៏ដោយណាមិនអាចយើងជាក្រហមទៅអង្គុយអាសនៈខ្ពស់ជាងប្រសងឬក៏ប្រសងទៅថ្វាយបង្គំយើងជាក្រហមអត់ទេមានទោសព្រោះយើងជាហីណភេទប្រសងលោកជាឧត្តមភេទប្រសងមិនមែនមកថ្វាយបង្គំក្រហមហើយក្រហមក៏មិនមែនឲ្យប្រសងថ្វាយបង្គំដែរណានឹងសត្វតែមានទោសហ្នឹងជំរាបជូនអញ្ចឹងគឺអត់ត្រឹមត្រូវទេដោយម៉ោងពេលវេលាដល់ទីបញ្ចប់ផងខ្ញុំកណត្មាភាពมันបន្តទៅទៀតទេហើយថ្ងៃអាទិត្យស្អែកម៉ោង8ម៉ោង9ថ្ងៃអាទិត្យស្អែកខ្ញុំកណត្មាភាពនឹងវិលមកជួបប្រកាសពុទ្ធបរិស័ទទៅតាមពេលវេលានឹងម៉ោងដដែលហើយមុននឹងបញ្ចប់នៅក្នុងលិខិតឱកាសនេះសូមប្រគេនបណ្ឌិតសាលដល់កណាប់គុណចាស់ព្រមទាំងញាតិញោមពុទ្ធបរិស័ទទាំងអស់ជួបប្រទះតែសេចក្តីសុខបាននៅសមាធិបាននៅសមាទិដ្ឋិយល់ឃើញត្រង់ត្រូវរួចចាក់ទុកគ្រប់គ្រប់គ្នាឲ្យសូមប្រគេនដល់ព្រះធម្មបាសនាសមន្ធឿនក៏សូមជូនទៅដល់លោកបាសកចន្ទរាព្រមទាំងបងប្រុសសមរិឆាតព្រមទាំងមហាបាសកាសុខអៀមព្រះអង្គនាយកនយីផងដែរក៏សូមឲ្យសប្បុរសទាំងអស់ដល់នសុខសន្តិភាពចនិចនរន្តររៀងទៅខ្ញុំកណត្មាភាពទុំវចនាដែរជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីនេះសូមក្រាបថ្វាយបង្គំលានិងសូមចម្រើនពរលីឲ្យវិលមកជួបគ្នានៅថ្ងៃស្អែកតាមពេលវេលានឹងម៉ោងដដែលសូមអរគុណសូមអរគុណនាមព្រះបរិស័ទសប្បុរសជនដែលបានចូលរួមឧបត្ថម្ភក្នុងកម្មវិធីផ្សព្វផ្សាយបឋមនេះមានរាយនាមដូចខាងក្រោមឧបាសិកាគួងភុកស្រុកមោងរស័យខេត្តបាត់ដំបង30,000រៀលលោកវជ្ជបណ្ឌិតថោពុទ្ធនីព្រមទាំងភរិយានិងបុត្រខែ12 40,000រៀលសិលវតី3លាយ20,000រៀលនុតខឿន10,000រៀលសុកខៀង5,000រៀលបុត្រមួន20,000រៀលគីសម្បត្តិ10,000រៀលប៉ាល់យ៉ាង1,000រៀលបុត្រឈឿន1,000រៀលខុនស្រីពៅ2,000រៀលមៅសារី5,000រៀលវិនធួន2,000រៀលវុទ្ធីណរុន2,000រៀលចំសេរី5,000រៀលចំសុលីកា5,000រៀលសិលវតីភំពេជ្រ5,000រៀលឧបាសិកាចំឧត្តរា5,000រៀលទាយិកាហៀងសេរីរត2,000រៀលឧបាសិកាស្រីងភេងហុង5,000រៀលឧបាសិកាអាយហុយថៅ10,000រៀលឧបាសិកាគឹមជាវសុកកិច្ច5,000រៀលឧបាសិកាសាលុតសុកហង5,000រៀលថ្មដប់ខែ7ឧបាសិកាផោសាវង1,500រៀលឧបាសិកាសុខា1,000រៀលសិលវតីបួផន1,000រៀលលោកយាយសុកនីម500រៀលទាយិកាខៀវប៉ុន1,000រៀលលោកយាយកេន2,000រៀលប្អូនស្រីហើយយ៉ាងស៊ីម៉ៅ1,000រៀលឧបាសិកាញេប500រៀលទាយិកាច្រឹកស៊ីណាត500រៀលឧបាសិកា
អាយុន1500រៀលបាសិកាសួនសំអាត1000រៀលអ្នកស្រីខំហើយយោង1000រៀលអ្នកស្រីខំអសយ៉ាង1000រៀលសិលវតីកើតម៉ៅ1000រៀលយាយផេន1000រៀលមាសម៉ារា1000រៀលលោកគ្រូប៉ើង2000រៀលយ៉ែមសវណ្ណ1000រៀលលោកតាលឿង500រៀលប្រុសស្រី1000រៀល